ជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្នកទាំងអស់គ្នាមកមើលទូអេហ្វែលហើយថ្ងៃនេះដែរក៏ខ្ញុំនាំបងចដូនមួយរបស់ខ្ញុំមកពីប្រទេសຝរង់មកទស្សនាទីក្រុងប៉ារីហើយយើងថ្ងៃនេះយើងមកមើលនៅទូអេហ្វែលកន្លែងនេះខ្ញុំកំពុងឈរថតនេះគឺនៅកន្លែងទ្រូកាឌីរ៉ូហើយគេដាក់តាំងរូបមានដង្ហើមមាន អឺស្អីនេះតែនេះគឺយើងដើរមកខាងមុខមានគេរមស្រីស្អាតរមណាស្រីស្អាតខ្វងតរមនៅខាងមុខទូអេហ្វែលហ្នឹងគេណាអ្នកនរគ្នាស្អាតទេហ្នឹងហើយហើយក៏មកក៏យើងបន្តមកណាដើរទៅខាងមុខតទៀតប្លង់កន្លែងនេះស្អាតទេអ្នកនរគ្នាខ្ញុំពេញចិត្តមែនតយយើងឆពីខាងលើទៅយើងឃើញទូអេហ្វែលស្អាត hay បងប្រុសគាត់មកតែដើរតម្រង់ទៅទូ Excel តែម្ដងបាទឥឡូវយើងដើរបន្តិចទៀតយើងឈរមើលប្លង់ខាងលើបន្តិចប្លង់ខាងនេះគឺគេពេញយំថតវិញប្រុសឈរមើលថតទៅយើងឃើញទិដ្ឋភាពទូ Excel ទាំងអស់ទាំងស្រុងតែម្ដងបាទ trong cái line này hay bản dương bọt một phlang một một tiệt cơ phlang cái line này sạch đe các bạn này như luịch thọt cái một sạch đe ô é mông đó na 10 mông ấ dăng hay lấy dương bọt đà tới khang mục tí tiệt đâm đi tới ai kịch năng tu Eiffel hay cái line phlang tròng này đe cơ sạch đe các bạn này dương ai đ ่า dương ai thọt mà sạch chăng đó na chăng dương đ ่า bọt lộột tới đ อล lơ khang lơ spien តောင်းចំណុចដល់នេះគឺស្ពីនស្ទឹងសែនប៉ារីសអ្នកនរគ្នាហ្នឹងហើយហើយយើងញាក់ខាងនេះទៅឃើញទូអេហ្វែលហើយត្រង់ចំណុចនេះបងខ្ញុំគាត់ចង់ដាក់ថតមកជុំវិញតែម្ដងដើម្បីឲ្យឃើញជ្រុងទាំង4នៃទូអេហ្វែលបាទហើយក៏យើងនៅរង់ចាំមើលភ្លើងបន្តទៀតបាទហ្នឹងហើយមានភ្លើងញាក់តិតតិតតិតទៅហ្នឹងណាអ្នកនរគ្នាកុំតាន់អាបិទណានៅមានប្លង់មួយទៀតដែលពិសេសដែល នោះល្បីមែនតែនប្លង់ហ្នឹងអញ្ចឹងយើងទៅទាំងអស់គ្នាថាប្លង់ហ្នឹងប្លង់អីបាទវ៉ាវបន្តមកទៀតគឺយើងជួបប្លង់អូពិសេសមែនតែននេះអ្នកននេះប្លង់នេះពិសេសហាថតស្អាតណាស់អ្នកនទាំងគ្នាគេជួបចិត្តថតពេលយប់ក៏ដោយពេលថ្ងៃក៏ដោយអញ្ចឹងអរគុណអ្នកនទាំងគ្នាដែលបានទស្សនា